កីឡាដ្ឋានអាគីរ៉ូកាតូក្រុមម្ចាស់ផ្ទះធ្វើបានយ៉ាងល្អខណៈដែលក្រុមភ្ញៀវក៏មានឱកាសច្រើនតែមិនអាចរកគ្រាប់បាល់បានឱកាសដំបូងកន្លែងនេះការទាត់ស្ដាំប៉ុន្តែជួយបានពីខ្សែការពារអារ៉ាដាហ្វាកុនដូលេងសង់តាំងគ្នាជាមួយនឹង Midland 1 2គ្នាបានយ៉ាងស្អាតទះផ្លាជើងឆ្វេងបែរជាហារំលងរបស់ទីឱកាសទៅទៀតពីអង្គរ Tiger ការលើកមកស្លាប់ខាងឆ្វេងឲ្យបាទតមមករាមករាក៏កាត់បាល់ចូលមកខាងក្នុងប៉ុន្តែ clear បាទតាន់ពេលវេលាពីតំបន់ការពារបាទរបស់បង្កេតឱកាសទៅកន្លែងនេះរបស់បង្កេតវិញនឹងមានក្របបាល់កាត់ឡើង Ego Bento ឆាបទៅវិញបានហើយក៏លើកបាល់ចូលមកខាងក្នុង Flit ប៊ីសនឹងចូលទីខ្លួនឯងកន្លែងនេះហើយវានឹងមានក្របបាល់កាត់ឡើងនៅក្នុងវគ្គទី1ពីការកាត់បាល់របស់ Midland ថែមស្ដាំរបស់បាទគឺតមមករាក៏ហារំលងរបស់ទីកន្លែងនេះការបញ្ជូនចោះខ្លីៗហើយក៏កាត់បាល់ពី Kelly មកតែពីតាំងប៊ុនឆៃក៏ហារំលងរបស់ទី Ego Bento កន្លែងនេះហើយការបញ្ជូនកាត់មកហើយក៏ទះឆ្វេងពីម៉ាត់នរុនតែជួយបានពីទីនរ៉ាសាហើយក៏ទៅពីលវីសាបាឡាទះផ្លាស្ដាំក៏ clear បាទតាន់ពេលវេលាបាទតែតបាទចេញទៅខាងក្រៅពីអ្នកខ្សែការពារគឺតាកូតូយ៉ាស៊ូអូកាឱកាសទៅកន្លែងនេះបាទ Ridwick Midland ទាត់ស្ដាំប្លុកបានពី Sean Kelly ការបញ្ជូនចោះកន្លែងនេះហើយវានឹងមានក្របបាល់កាត់ឡើងប៉ុន្តែគឺនៅយូរពេកបាទម៉ាកូរីតាបាទក៏ទាត់ស្ដាំប្លុកបានពីអ្នកចាំទីបាទគឺកយសាលឹមឱកាសទៅកន្លែងនេះពីប៊ីយ៉ាបាវិនទាត់ស្ដាំក៏មិនចំគោលដៅការលើកបាល់ជ្រុងមកនេះក៏តែពីតាំងប៊ុនឆៃស្រាលស្រាលជួយបានពីបាទគឺអ្នកចាំទីទីនរ៉ាសាឱកាសទៅកន្លែងនេះសូគ្រីសូហ្វាន់បាទសូហ្វាន់ទប់បាល់ហើយក៏កាត់បាល់ចូលមកខាងក្នុងតែបាទហើយក៏វិនឹងចូលទីខ្លួនឯងប៉ុន្តែជះបានតាន់ពេលវេលាពីកយសាលឹមកន្លែងនេះហើយក្របបាល់កាត់ឡើងពីការបញ្ជូនដូរចាប់ដាក់របស់នូចេនមករាហើយក៏ទះស្ដាំបាញ់ល្អរបស់ទាំមករាអូហូយបាទនូចេនមករាបញ្ជូនឲ្យទាំមករាបញ្ចូលទីបានយ៉ាងល្អស្អាតមែនតើបាទមករាបាទបញ្ជូនឲ្យមករាឱកាសទៅកន្លែងនេះពីម៉ាកូរីតាបាទទាញកັບបង្វិលហើយក៏បញ្ជូនឲ្យតាការៈម៉ាស៊ូតានីរុញឲ្យហើយក៏ទាត់ឆ្វេងកន្លែងនេះមិនមានអ្នកថែមនោះទេការបញ្ជូនមកស្លាប់ខាងស្ដាំកាត់បាល់ចូលមកខាងក្នុង clear តាន់ពេលវេលាពី Shin Kelly ឱកាសទៅកន្លែងនេះវិញនឹងមានក្របបាល់តាមស្មើទៅហើយពីការទាត់បញ្ចូលទីរបស់អ៊ីវវ៉ាន់រ៉ាប៉ុន្តែជួយបានពីទីនរ៉ាសាជះបាល់ក៏ហារំលងរបស់ទីកន្លែងនេះម៉ាកូរីតារុញឲ្យតមមករាមករាទប់ទប់ហើយក៏ទាញទាញហើយក៏ទាត់ឆ្វេងជួយបានពីកយសាលឹមកន្លែងនេះហើយក៏ដូរមួយបើឲ្យម៉ាត់នរុនឲ្យតាមស្មើព្រោះនរុនទាញកន្លែងមិនទាត់ទេនៅឆ្ដេមមួយទៀតហើយក៏ឆ្ដុំមួយទៀតហើយក៏បាទបាល់មិនមានការពិន័យទេការប៉ះទង្គិចជាមួយនឹងទីនរ៉ាសាមីកឡែនកន្លែងនេះបញ្ជូនមកចោះឲ្យតមមករាតែចេញមកចាប់បាល់ជាប់ពីកយសាលឹមក្របបាល់ទី2កាត់ឡើងកន្លែងនេះពីការគប់បាល់ទូរបស់នូចេនមករាតែពី Charlie Scott ទៅណាមិនឆ្ងាយកឹបហើយក៏ទាត់ឆ្វេងល្អហ្មងបាទមួយគ្រាប់នេះរបស់ Midland Renovic បំពងសំណាញ់ទីគ្មានសល់ទេបាទ2-0 Mascos Midland Renovic កីឡាករសញ្ជាតិហូឡង់ឱកាសចុងមករបស់បង្កេតកន្លែងនេះបាទតែឆ្ដេមត្រឹមទៅណាមិនឆ្ងាយទាត់ស្ដាំពី Charlie Scott លុកបានខ្សែការពារបាល់ចេញទៅខាងក្រៅឱកាសចុងម៉ោងរបស់អង្គរ Tiger តមករាបែរជាទាត់ហារំលងរបស់ទីឱកាសគ្រាប់បាល់ទី2ទៅហើយលោកញ៉ាកដាលោកពីសុជាតិក៏ផ្លុំកញ្ចៅបញ្ចប់ការប្រកួតទាំងស្រុងតែម្ដង។